បាទបងប្អូនអរគុណបាទជម្រាបសួរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូនអរគុណពីរបៀបដែលខ្ញុំធ្វើតួថ្មីសលេងអសូវព្រោះទេដោយសារតែប្រស័យធំប្រស័យធំលើសហាវតឹងចាក់ថ្នាំចាក់ថ្នាំហើយលាបថ្នាំហើយបានធូរអញ្ចឹងទេចប់ហើយអញ្ចឹងខ្ញុំមើលកន្លែងនេះតិចតួអង្គគឺខ្ញុំចង់បានតួអង្គស្ដេចបែបនេះហើយចំពោះតួអង្គស្ដេចនេះគឺខ្ញុំយកបានពីក្នុងពីនតារ៉េសដារ៉ូរមតផានណាបងប្អូនអរនេះរៀងចំណាយពេលយូរដែរតម្រាំបានរូបនេះយើងអាចយកធ្វើជា sample បានណាយកជា sample បានអញ្ចឹងហ្នឹងហើយហើយខ្ញុំបានរូបនឹង2រូបបើសារតែរូបមួយមិញវាអត់តច្បាស់ខ្លាំងព្រោះវាកាត់គេដាក់ effect ទៅវារៀងខ្មៅអញ្ចឹងខ្ញុំបានរូបបានមួយរូបទៀតអញ្ចឹងនេះរៀងសអញ្ចឹងយើងអាចយកវាមកកាត់តបានអញ្ចឹងណាហ្នឹងហើយខ្ញុំមកកាត់តបានតោះឥឡូវយើងធ្វើមិនត្រង់ដៃឡើយខ្ញុំមក export ទាំងពីរហ្នឹងចូលទៅក្នុងកម្មវិធី Photoshop មកវាចូលក្នុង Photoshop ចាប់ទាញមកទេចាប់ទាញចូល Photoshop ហ្នឹងហើយបន្តមកទៀតខ្ញុំនឹងកាត់រូបនេះកាត់រូបនេះខ្ញុំកាត់យកទៅខ្លួនទេដោយសារតែក្បាលវាខ្ញុំមើលអត់សូវច្បាស់សូវឃើញចឹងខ្ញុំប្រើក្បាលខាងតួនេះចឹងណាខ្ញុំប្រើក្បាលតែខ្លួននេះខ្ញុំសម្រាប់តួដដែលនៅខាងនេះវារៀងខ្មៅខាងនេះរៀងភ្លឺចឹងណាប៉ុន្តែខាងនេះយើងយកអត់បានទាំងអស់ទេដោយសារយើងមើលគាត់នេះគាត់បិទបាំងដៃត្រង់បាត់ឲ្យចែកដៃគាត់ខាងក្រៅនេះក៏មិនឃើញខ្ញុំមើលឃើញតែដៃខាងនេះហើយខ្លួនរបស់គាត់អត់ឃើញទាំងអស់ទេបាត់ជើងបាត់ហើយក្បាច់សពតរបស់គាត់ក៏មើលអត់ឃើញចឹងបបាក់យកបាននេះបានដាក់ស្រង់បញ្ហាត្រង់ថារូបវាជាប់គេដាក់ពពកបាញ់ផ្សែងទៅគឺខ្មៅក្របអត់ទេណាតែខ្ញុំព្យាយាមធ្វើវាសារកំសាន្តយ៉ាងណាយើងមើលទៅអស់គ្នាបងប្អូនអស់គ្នាមើលក្នុងវីដេអូនេះតើបានជាកម្រិតក្នុងការយកទៅធ្វើអញ្ចឹងណាហើយខ្ញុំបញ្ជាក់ដែរព្រោះ Photoshop របស់ខ្ញុំមានអ្នកខ្លាំងអីទេគ្រាន់តែយើងចេះធ្វើថាខ្លះហ្នឹងហើយចាស់យើងតែមើលអញ្ចឹងខ្ញុំកាត់បានណាខ្ញុំកាត់បាននៅកន្លែងនេះកាត់ហើយខ្ញុំបន្ថែមពន្លឺទៀតណាអញ្ចឹងខ្ញុំសូមបងប្អូនអស់គ្នាសូមមើលរូបរបស់ខ្ញុំកាត់ចេះអញ្ចឹងខ្ញុំកាត់បានចេញជារូបបាននេះវារៀងខ្មៅចឹងបបរងមើលដៃកន្លែងនេះទីដៃកន្លែងនេះគឺខ្ញុំកាត់ដែរដោយសារតែរូបនេះវាបាំងនេះវាបាំងដៃគាត់ណាវាបាំងដៃគាត់បាត់ហើយចឹងខ្ញុំយកដៃពីខាងនេះនេះយកដៃពីខាងនេះយកមកប្រាកាត់ទៅយកមកចំនួនកន្លែងនេះឯងតែពេលចំនួនទៅវាបានជាដៃអញ្ចឹងណាហ្នឹងហើយវាបានជាដៃអញ្ចឹងកាត់តវាអញ្ចឹងណាតែនេះយើងអាចប្រើបានដែរនេះដៃប៉ុន្តែរូបនេះនៅខ្មៅអញ្ចឹងយើងប្របាយកធ្វើខ្ញុំបានបន្ថែមពន្លឺវាបន្តិចទៀតបន្ថែមពន្លឺវាឲ្យខ្លាំងតែត្រឡប់រូបនឹងជិះមកខាងនេះបែរបែរមកខាងនេះវិញអញ្ចឹងណាហ្នឹងហើយប៉ុន្តែរូបនេះចង់បែរមិនក៏បានចង់មិនបែរក៏បានអត់បែរក៏បានដោយសារខ្ញុំតេស្តជាមួយ AI អញ្ចឹងទៅខ្ញុំចង់ដឹងថានៅពេលដែលរូបបែរមកខាងនេះយើងចេញមកទៅវាបានមិនអញ្ចឹងណាហើយបែរខាងនេះវាចេញមកបានអញ្ចឹងបានមិនវិញអញ្ចឹងហើយបានខ្ញុំមកធ្វើត្រឡប់វាប៉ុន្តែត្រឡប់មិនសំខាន់ទេសំខាន់តែយើងអាចប្រើបានអត់អញ្ចឹងណាហើយរូបនេះខ្ញុំកាត់ក្បាលនេះខ្ញុំកាត់
ខ្ញុំកាត់រូបនេះចេញពីតួនេះនេះពីគាត់ខាងនេះចឹងនេះកាត់ក្បាលវាចេញមកកាត់ក្បាលគាត់ចេញមកហើយបានក្បាលហ្នឹងមកចឹងណាបានក្បាលហ្នឹងមកចឹងនៅពេលដែលយើងកាត់នៅពេលដែលខ្ញុំបានកាត់បានចេញមកអស់ហើយគឺខ្ញុំចូលទៅលីណាដូ AI ណាលីណាដូ AI AI ហ្នឹងសល្អណាស់ហើយលីណាដូនេះចង់ល្អជាងគេហ្មងនេះលីអូណាដូនេះណាចឹងខ្ញុំចូលទៅលីអូណាដូ launch AI វាមកគឺចូលទៅ upscale ចូលទៅ upscale ណាខ្ញុំបាន upscale នឹងរួចហើយនេះខ្ញុំបាន upscale ពីររូបអានេះខ្ញុំ upscale ក្បាលណាប៉ុន្តែមកមើលការ upscale ខ្លួនសិនអានេះ upscale ខ្លួនដាក់មុនទៅប៉ុន្តែសារតែរូបហ្នឹងវាខ្មៅដល់សារតែរូបហ្នឹងវាខ្មៅក៏វាខ្មៅដែរចឹងទៅចឹងណាហើយខ្ញុំស្អាតព្យាយាមតេស្តមួយទៀតតែនៅតែខ្មៅចឹងខ្ញុំដាក់រូបអាដែលសដែលបានតឡើងពលឺវាដាក់ color វាសដល់ក៏វាចេញមករៀងផ្ដបាចឹងណាចាំបងប្អូនមើលអានេះរូបដើមរបស់វាវាអត់ច្បាស់ទេនេះរូបដើមរបស់វាវាអត់ច្បាស់ដល់ពេលដែលយើងបានupscale រួចឃើញវាច្បាស់ឃើញយើងប្រើបានអញ្ចឹងណាដល់ត្រូវនេះអញ្ចឹងដែរគឺវាអែមមកសម្រាប់ខ្ញុំគឺអស់ចាសាហាវមកដៃនឹងអញ្ចឹងដែរនៅដៃអញ្ចឹងណាបាទដៃនេះវានៅដាច់បើដាក់បញ្ហាតិចវាអាចកាត់បានណែយើងអាចកាត់បានចឹងណាមើលមកទៀតហើយខ្ញុំបាន upscale មួយទៀតដែរតែមើលថាណាដល់ល្អអាយុបាននេះក៏ដូចទៅដូចដែរវាគ្មានអីខុសប្លែកគ្នាទេចឹងណាប្រហែលហ្នឹងគឺអូខេគឺយូរហ្នឹងទៅយើង save ហ្នឹងទៅចឹងណាយើង save ហ្នឹងទៅក្បាលក៏ដូចគ្នាដែរក្បាលក៏ខ្ញុំបានយកមក upscale អីចឹងនៅក្នុងនេះគឺរូបវាអត់សូវច្បាស់តែចូលនៅក្នុង Leonardo នេះគឺដើម្បី upscale រូបនោះវាច្បាស់ច្បាស់ទេហ្មងឃើញទេគេមកវាច្បាស់អែមហ្មងហើយវាអត់កែច្រើនទេវាកែមកស្អាតវាកែមកស្អាតហ្មងដូចមកកត់នេះចឹងដែរហ្នឹងឯងមកកត់នេះកែស្អាតហ្មងសម្រាប់ខ្ញុំគឺស្អាតឃើញទេកែស្អាតហើយច្បាស់ហ្មងឃើញវាលោចឹងណាឡៃហ្នឹងអញ្ចឹងខ្ញុំយករូបនេះឯងដល់ពេលយកបានហើយខ្ញុំបាន save វាណា save វានេះម្នាក់ save ជាពី AI មិញហ្នឹងនេះរូបបាន save ហើយតោះនេះរូបបាន save ហើយមិញណារូបនេះច្បាស់ហើយនេះរូបមួយទៀតតែរូបមិញយើងអត់ទាន់កាត់ background វាណាចឹងខ្ញុំយករូបនេះបន្តមកទៀតខ្ញុំសាកយកអារូបដែលបានចេញពីក្នុងណែរូបដែលបានចេញពី Leonardo ដែលបាន upscale ហើយនេះខ្ញុំព្យាយាមយកទៅ upscale មកតង់ទៀតនៅក្នុងកម្មវិធី AI ឈ្មោះថា Shaker នេះចូល Shaker បើនៅវាអត់ចេញតាមអ្វីតែយើងចង់បានទេបងវាចេញណាទៅស្គយចាវាចេញទៅណានេះរូបវាចេញទៅណានេះវាអត់ដូចអ្វីដែលយើងចង់បានអញ្ចឹងណាចេញនេះយើងចង់បានចឹងបាទនេះខ្ញុំព្យាយាម upscale ដែរ upscale នៅក្នុងនេះហើយរូបវា upscale ហើយនេះរូបដែលវា upscale ណាវានឹងច្បាស់មកតង់ទៅដែរប៉ុន្តែវា
វាអាចយកបានដោយដៃអីអាចយកបានចឹងណាខ្លួនឯងអាចយកបានអានេះទៅរូបអាប់ស្កែលមកតង់ទៀតនៅក្នុងកម្មវិធីនេះចឹងណាចឹងវាបានអាប់ស្កែលមកតង់ទៀតហ្នឹងហើយនេះអាប់ស្កែលហើយនេះខ្ញុំព្យាយាមអាប់ស្កែលវាចេញទៅរឿងផ្សេងមកឆឹងណាចឹងបាទរូបនេះអាចយកបានណារូបនេះរូបនេះអាចយកបានអូខេហើយយើងចូលទៅ up scale វាណា up scale វាខ្ញុំព្យាយាមតេសវាមើលទេតេស up scale តមកទៀតយករូបហ្នឹងមក up scale មក generate វាថ្មីតែក៏វាអត់ចេញដូចក្បួនម្ដងរបស់យើងណាក៏អត់ចេញដូចម្ដងអញ្ចឹងណានេះ up scale នេះចេញមនុស្សស្រីឯណានេះបានធ្វើម្ដងទៀតបានចេញរូបចេះដោយសារតែខ្ញុំជ្រើសរើស model របស់វាហ្នឹងខ្ញុំជ្រើសរើសយក model ប្រភេទភេទណានេះនេះ hello real 3D ណានេះ hellonេះណានេះដល់ពេលអញ្ចឹងទៅដូរប្រមវាបន្តិចខ្ញុំបានដូរប្រមវាខ្ញុំដាក់ Asian Khmer Boy អញ្ចឹងទៅវាចេញមករឿងខ្មែរជាវិញអញ្ចឹងណាចឹងយើងអាចយកបានដល់មានអាចយកបានណាបើយើងចង់យករូបប៉ុណ្ណឹងយកទៅហើយចិនរែម្ដងទៀតដោយប្រើ model របស់វាដដែលដែរ model នេះគឺសំខាន់ណាស់បងប្អូន model វាសំខាន់បងប្អូនអាចទៅយក model ដូចខ្ញុំក៏បានដែរ Hello Real 3D អញ្ចឹងទៅវាចេញមកដូចលក្ខណៈ 3D អញ្ចឹងណាអានេះចេញមក 3D បាទឥឡូវយើងធ្វើម៉េចឥឡូវថាយើងយកចឹងចាយើងយកលក្ខណៈ 3D ចឹងទៅហើយពណ៌វាក៏អត់ខុសគ្នាដែរយើងយកពណ៌វាចឹងអញ្ចឹងខ្ញុំយកខ្លួនមនុស្សប្រុសនេះយកទៅកាត់តហ្មងណាយកខ្លួនរបស់គាត់នេះយកទៅកាត់តអញ្ចឹងខ្ញុំ download ចេញមកយើងចេញលើវាមកយើងយកពាក្យថា download នេះឬក៏ remove សិនក៏បានដែរ remove background វាចែកហ្នឹងមកហើយចែក remove background ណាហើយអូខេឲ្យចែកទៀតតែនេះ remove នៅទេ background វាឲ្យមើលសិនហើយ background វាតោះ remove អូខេឥឡូវបាច់ remove ក៏បានដែរຕົកអញ្ចឹងមកអញ្ចឹងខ្ញុំចូលទៅកាត់តខ្លួនរបស់គាត់ដាក់លើតួក្មេងប្រុសនេះអញ្ចឹងខ្ញុំទាញចូលទៅក្នុង Photoshop មកអត់ចូល right click លើវាយកពាក្យថា open with ហើយចូលទៅ Photoshop ចាពីមិញខ្ញុំបានកាត់ចេញខ្ញុំអត់ត្រូវការវាទេទេខ្ញុំលុបវាចោលមកអញ្ចឹងខ្ញុំត្រូវការតួមួយតួមួយនេះអូខេយកហ្នឹងមកទៅអានេះ upscale universal upscale អានេះទៅជាអានេះ remove background ហើយណាចឹងខ្ញុំយកមួយនេះមកខ្ញុំទាញចូលទៅដាក់ជាមួយគ្នាហើយ enter ទៅចឹងយើងឃើញថារូបដែលយើង upscale មកគឺវាស្រដៀងគ្នាទេចឹងអ្វីដែលខ្ញុំចង់បានតែខ្ញុំចង់បានមកគត់ហើយខ្ញុំចង់បាននេះអាវចឹងណាសល់ប្រហែលខ្ញុំលុបចោលចឹងខ្ញុំលុបចាប់ដើមលុបខ្ញុំយកធូលមកនេះខ្ញុំលុបចោល break control បូកមកហើយខ្ញុំកាត់ចោលវាមកបងប្អូនណាជួយសារតិចតើបើចង់ខាខ្ញុំខ្ជិលពលឿន
វីដេអូបងប្អូនមើលមួយមួយនេះកាត់ផ្ដាច់ឲ្យហើយមកក៏បានកាត់ផ្ដាច់វាហើយខុសចុច backspace ចុច backspace វិញមកវិញមកវិញអូខេចាំកាត់យកនេះមួយខ្ញុំចុច control ហើយ control shift v អញ្ចឹងវានៅកន្លែងដដែលទេតាមតែកាត់ខ្លួនចូលកាត់ខ្លួនអូកាត់អាវអានេះបើកាត់ចេញអស់មកស្រួលកាត់ផ្នែកវាអស់មកស្រួលកាត់ផ្នែកវាចេញមកហើយខ្ញុំកាត់កាត់ចូលដៃនេះចេញមកចាកាត់កាត់វាចេញអស់មកបានហើយខ្ញុំ select លើ layer របស់រូបហ្នឹងវាជាប់ smart object ហ្នឹង click លើវាដោះ smart object ចេញ rasterize layer ណានេះវាជាប់ smart object ទៅគេអញ្ចឹងជាប់ smart object យើង rasterize ទៅវាដាច់ហ្នឹងណាបើវាដាច់ចឹងហ្នឹងចុច delete មកលុបចោលមកឃើញទេអានេះកន្លែងក្បាលនេះត្រូវលុបចោលដែរតែមានតិចតឡាន zoom វាចូលនេះកាត់វាចោលអស់ណាអូខេចាំក្បាលនេះកាត់ចោល delete ចោលអូនេះជាប់កកនេះតិចណាចាំលុបវាចេញមកបញ្ហានៅត្រង់អាកន្លែងនេះជាប់កកតែលុបចោលសិនខ្ញុំយើងកាត់វាទៀតកន្លែងនេះសរសេរប្រមឡើងវិញត្រេអត់ចាំកាត់ទេ and the asian boy and bracelet full body I'm Chira necklace នេះដកចេញដក necklace ចេញអូខេចឹង generate ម្សាទៀតដក necklace
ចឹងឲ្យវាចេះតែទៅហើយទៅមកគួយកាត់នេះអស់កាត់ដៃនេះកាត់ចេញដែរនេះកាត់ចោលអស់មកអូខេហើយចូលមកកាត់បានប៉ុណ្ណឹងចាំលុបទាំងអស់ក៏បានកាត់ពីមួយមួយសិនយើងនៅបញ្ហាដៃវាមួយទៀតអានេះនៅហ្នឹងហើយខ្ញុំបើព្យាយាមធ្វើសិនណាយន្តីព្យាយាមធ្វើវាសិនហើយអាចទៅមានឧបសគ្គច្រើនណាមិនស្រួលប៉ុន្មានទេយើថាវាអត់ស្រួលវាអត់ស្រួលប៉ុន្មានគឺវាអត់ស្រួលមកវានៅមានឧបសគ្គច្រើនណាពីព្រោះនេះអាហើយយើទៅវាឈឺកចំណាចេញកាត់នេះមកកាត់កាត់នេះជាប់ជាប់នេះទៀតស្អុយជាប់បាដងជាប់ដងដាវនេះចាំជប់ដងដាលដល់ពេលចឹងវាហើយតើយើងបន្ថែមវាមកទៅចាំបីយើងធ្វើមកសិនកាត់អាកពូនដៃនេះចេញមកដែរនេះកាត់កាត់ចឹងមកគេលុបចោលមកលុបចោលខ្សែគេលុបចោលហ្នឹងកាត់មិញហើយអូខេយើងនៅជាប់អានេះមកតិចទៀតក៏ដៃឯណកកាត់នេះចោលមួយទៀតសិនឃើញសត្វតែជាឧបសគ្គណាມັນស្រួលទេតែបងប្អូនចង់បានតួអង្គស្អាតត្រូវតែព្យាយាមធ្វើវាណាពីព្រោះនេះវាមិនមែនចេះតែមនុស្សគ្រប់គ្នាធ្វើកើតបើគេធ្វើកើតគេស៊ូបានហើយខ្ញុំចេះតែចង់ជួយណាចង់ជួយបងប្អូនអរគ្នាឲ្យធ្វើកាតទៅបៃថាការងារនេះវាលំបាកក្តីចឹងខ្ញុំបានព្យាយាមធ្វើជាគំរូធ្វើជាតួអង្គសម្រាប់បងប្អូនអរគ្នាចូលទៅកែចូលទៅសិក្សាជាគំរូនេះលុបអានេះចេញទៅវា
អ្នកបាទចាប្រអប់ដៃនេះបាទហើយខ្ញុំបាត់តែតួងស្រាវចេញហើយវាបាត់កន្លែងហ្នឹងបាត់ហើយណាវាបាត់កន្លែងហ្នឹងចាំមើលថាយើងយកយ៉ាងម៉េចដោយមិនមានចិត្តរត់បានណាអញដកដកខ្សែនេះចេញចេញណាទៅច្រើនជាងមុនទៀតអាច្រើនជាងមុនទៀតចឹងបាច់ឲ្យយកចឹងមកអូខេអញ្ចឹងដូច 3D ហ្នឹងតាមតែយើងកាប់ជើងចេញណាយើងកាប់ជើងចេញជើងរបស់គាត់នេះយើងកាត់ចេញដែរយើងយកតែក្អៅបានណាហើយយើងកាត់ជើងគាត់នេះចោលអានេះចេញកងជើងមកដូចអត់ស្អាតលុបចោលមិនដាក់កងជើងស្អីនេះពាក់បិទជើងហ្នឹងកាត់វាទៀតទៅកាត់តផ្លូវមកណែកាត់នឹងទឹកភូមិកាត់នេះចោលលុបចោលមកនេះដូចនេះនៅក្បាលពោះក្បាលពោះនេះក៏លុបចោលដែរនេះដល់មានក្បាលពោះចាំបាច់កាត់ទេដាក់ឆឹងមកបើក្រៅតែមានក្បាលពោះចាំយកសាច់វាមកបន្ទប់បាក់ពេកលើមកពោះសាច់នេះដូចជា 3D ហ្នឹងសាច់រឿង 3D ចាំយើងចង់កែនេះតិចសម្រាប់ដូច 3D ពេញគេឲ្យកែឲ្យយកអា model នេះវិញមកហើយយើងអា generate បើ generate បានអែមយើងយើងអត់ប្រា 3D ទេបានដូចចូល 3D ហើយរូបនេះចឹងដែរ
វាធ្វើការទៅបើចូល 3D ក៏ចូលណាជាគំរូណាបាទទៅទៀតណាចានេះនៅជាប់ខោជប់ខោទៀតសាច់មកវាអែមហ៎អូខេចាញ់យើងកាត់អានេះចេញគ្មានអីទៅយើងធ្វើបង្កើតទេណាតើយើងស៊ូធ្វើតិចអានេះយើងcontrol x ហើយរបស់ control shift v មកដើម្បីកាត់វាចេញកាត់វាចេញអានេះយើងកាត់ចេញរួចហើយខ្ញុំសុំមើលតិចសាដៃនេះធំហ៎ដៃនេះសាច់សាច់កង់កង់ហ្មងព្រិចឯធំវិញមកไปคลิกอันทําไมมั้ยสรีอันนี้ติ๊กมาเวียชอบเลือกไปโอเคประมาณenter មកសាដៃក្រោយនេះវាជាប់អានេះតិចលុបអានឹងចោលបាទស្លេកលើរូបនេះលុបនេះចោលវានឹងជាប់អាកតុយនេះតិចអត់អីអានេះក៏អញ្ចឹងដែរសាដៃនេះធំអីដាក់តួស្ដេចត្រូវអូខេធ្វើចេះសិនដោយសារវាអត់ពេញចឹងជាមានតែចម្លងរូបវិញជា2ចុចអល់ឲ្យជាប់មកទាញទីឲ្យចុចឲ្យជ្រុងវាណាមួយក៏បានណាឲ្យវាជាប់ select ចឹងអូវ៉ៃវាមកវិញមក right click នេះ flip ឃើញតើវាចឹងមកដែរមានតែក្បួនចឹងហ្នឹងចឹងឲ្យវាបបាយខ្លួនជា2ទេយើងយកមកតចឹងបានអូខេហើយយើងភ្ជាប់វាជា2ឡើងវិញមកណា select ទាំង2ចូលគ្នាយើង merge វា right click យកពាក្យថា merge layer វាជាប់គ្នាជា2ណាហើយវាជាប់គ្នាជា2យើងអាចកែកុនបន្តិចចុច control ហើយចុចលើវាទៅវាជាប់ select ហ៎ແລະនេះយើងកែវាវាស៊ីហើយត្រួតស៊ីគ្នានេះត្រូវកែយកលើមកនេះគេស្នាមអូខេនេះស្ដាប់ប្រើមួយនេះប្រើនេះចម្លងចម្លងច
ឆ្លងពីកន្លែងនេះចុច alt ជាប់ចម្លងវា private thompson ចា៎នេះចម្លងដាច់កន្លែងវាកុំឲ្យធ្វើដូចតអញ្ចឹងណាអីបានហើយនេះប៉ណ្ណឹងបានចាញ់ដាក់វាប្រប៉ិនហ្នឹងដែរកដៃក៏ដូចគ្នានេះកដៃនេះប៉ណ្ណានេះអូអានេះវេទនាណាសារវាជាប់ច្រើនណាយើងមើលនេះសិនហើយយើងកាត់វាមកយើងកាត់ហើយសារវាអត់ជាប់អីច្រើនយើង control x control shift វាមកវាមកកន្លែងដដែលវាចឹងហ្នឹងយើងដាក់ប្រប៉ុណ្ណឹងចុច right click មកយើងយកអាវត្តហ្នឹងមិញហ្នឹងណាយើងមើលទាញវាដាក់មកតំណងមកប៉ុណ្ណឹងហើយយើងលុបអាដៃក្រោយនេះចេញ select layer relay យើងហ្នឹងមកយកនេះមកលុបមកទៅឃើញទេហើយនេះវាលេងចូលហ្នឹងតិច select layer វាលុបវាចោលឃើញទេប៉ុណ្ណឹងបានហ្នឹងអែមនេះយើងកាត់តបបានហ្នឹងសារកន្លែងនេះវាដូចអត់ជាប់ខ្មៅនេះកន្លែងនេះវាអត់មានសំណៅចាំយើងធ្វើសំណៅវាក្រោយដល់ឡាយកន្លែងនេះវេទនីហើយកន្លែងនេះវេទនីឡកាត់ដៃគាត់ចោលមកសាក់ចម្លងនេះជួយអាចជាប់ចាប់ទាញមកយើងប្រើកាតប្រើកាតយើងប្រើនេះវិញសាប់ជាយើងធ្វើសិនណាយើងចម្លងនេះមកយើងដាក់អេឥឡូវយើងកាត់ដៃនេះចេញសិនចូលមក select layer ហ្នឹងណា select layer ហ្នឹងមកយើងកាត់វាចេញកាត់ទាំងដងវិញមកណាយើងកាត់ទាំងដងវិញមកកាត់ចេញមកទាំងអស់control x control shift v ណាអញ្ចឹងវាមកចំកន្លែងដដែលវិញយើងចាប់ទាញចេញណាអញ្ចឹងខ្ញុំព្យាយាមកែអានេះព្យាយាមកែវាឲ្យដូចអានោះអញ្ចឹងខ្ញុំចុចអាគីនេះណាហើយចុចបបលវាបន្តិចជួរនេះមិនដាក់កណ្ដាលមកឲ្យវាចាប់កន្លែងកណ្ដាលឡើងហ្នឹងទីមកចេះអូខេខ្ញុំថយ opacity វាបន្តិចដើម្បីមើលឃើញអាក្រោយចូលមក layer ហ្នឹងហើយយើងចូល opacity វាបន្ថយវាមក
ហើយចុចអាជ្រុបនេះមកយើងចាប់តាមបន្ថយវានេះបន្ថយប៉ុណ្ណឹងបានហើយថយចូលខាងក្នុងអញ្ចឹងណាយើង right click យើងយកអានេះមកអូខេប៉ុណ្ណឹងបានណា right enter យើងបើក opacity វាធំវិញអូខេយើងធ្វើបានណាខុសគ្នាគាត់តបញ្ហាទេយើងធ្វើបានអញ្ចឹងយើងយកដាក់លើតួខាងនេះមកប៉ុណ្ណឹងចាំខ្ញុំទីចំក្តារបន្តិចខ្ញុំសេរីវាហើយត្រូវហើយទីវាធំតិចចាំយើងមើលមកសេរីវាមកស្អាតណាស់ឡើយនេះវាសាកកដៃរបស់គេនេះវាធំចាំខ្ញុំយកប៉ុណ្ណឹងហើយយើងបបាក់យកចឹងយើងសរេរជាក់ស្ដែងមកតាសរេរជាក់ស្ដែងទីនេះធំមកប៉ុណ្ណឹងទីនេះយកប៉ុណ្ណេះអូខេយ៉ាងយកប៉ុណ្ណឹងឯងបានកោតដែរហើយយើង select លើ layer ចាស់មកយើងលុបវាចេញទៅយើងលុបលុបប៉ុណ្ណឹងចឹងខ្ញុំដោះនេះសិនខ្ញុំលុបប៉ុណ្ណឹងចោលអូខេនៅខាងក្រោមវាមានជាប់ស្នាមបន្តិចយើងអាចធ្វើបានយើងយកអានេះមកអានេះចម្លងពណ៌មកចម្លងពណ៌នេះជិះ L ជួយឲ្យចប់ចុចឡើងនេះមកដើម្បីចម្លងពណ៌នោះចូលក្នុងដក opacity វាតិចដក hardness ដក opacity វាយក 100% ក៏បានបរិ right click អានឹង right click ចាប់ចុចចេញ right click ទៅចេញស្រីសាយនៅវាតូចតិចអេអានឹងបានទេឃើញ M ទេណែរៀបធ្វើចឹងអាហ្នឹងអត់មានអីបាទហើយខ្លួនវាយើងកាត់ខ្លួនកាត់អាវចេញក៏បានណាយើងកាត់អាវចេញពីអាសពុតនេះចេញយើងកាត់អាវតែកន្លែងនេះចង់យកពណ៌ខាងក្រៅយកបដានេះសិនចឹង select ក្បាលពោះគាត់សិនណាយើង select ក្បាលពោះគាត់មកតាមទីយើងយក paint ក៏បានដែរយើងយក paint ហើយចុចកន្លែងពណ៌នេះមកចុចមួយភូមិមកហើយយើងមក select យកពណ៌នេះយកពណ៌ខ្មៅនេះមក select ទៅវារើសពណ៌ហ្នឹងណាកន្លែង paint ហ្នឹងយក opacity វា40ក៏បានដែរដល់នេះតូចតិចមកយើងយកមកគូលើហ្នឹងមកយើងគូម្ដងទៀតវាស៊ីក្រាស់តិចចឹងណាចឹងយកបានពណ៌ហ្នឹងយកពណ៌ហ្នឹងទៅ
ឃើញទេគូម្សាទៀតក៏នេះគូខ្លាំងក៏បានចាំដក opacity វាបានតិចដកទៅទាំងអស់ហើយបានចាក់វាមិញដកវាខ្លះវិញហើយវាឃើញពណ៌ក្រោយខ្លះចឹងបានមានក្បួនមួយទៀតយើងធ្វើលក្ខណៈចន្លោះពណ៌ចាំបើធ្វើក្បួនមួយទៀតមកទៅចេញហ្នឹងខ្ញុំភ្លេចបាត់ហើយចឹងខ្ញុំមកកូពីហ្នឹងចេញសិនកូពីនេះហើយ control CV មកវាបាននៅ layer ហ្នឹងអូខេចឹងខ្ញុំចូលទៅចន្លោះពណ៌ចូលទៅ curve ចូលនេះចូលទៅ curve ណាតាមមកទៀត double click លើនេះពីរដងអត់ចេញហើយចុច mask វាសិនណា mask ចូលដល់នេះ right click យកពាក្យថា mask clip mask ចាំបើកវាភាសាទៀតគេបានពណ៌ហើយចឹងខ្ញុំយកពណ៌មួយណាខ្ញុំយកពណ៌មួយនេះអូខេហើយអូខេមកកុំចូលយកយន់យន់ណូហើយមក select លើនេះមកឃើញនេះវាចូលពណ៌ទៅហ្នឹងហើយខ្ញុំអាចទៅ select ពណ៌មួយទៀតចូលពណ៌មួយទៀតខ្ញុំយកពណ៌ខ្មៅនេះខ្ញុំយកពណ៌ខ្មៅហើយខ្ញុំចុចអូខេមកតាមមកទៀតខ្ញុំមក select លើពណ៌ខ្មៅនេះដែរហើយអញ្ចឹងបានហើយយើងមើលពណ៌មុនឬវាអែមហ្នឹងបើយកពណ៌តែមួយក៏បានដែរអញ្ចឹងណាពណ៌តែមួយក៏បានអូខេតោះបាច់ពណ៌ច្រើនយកប៉ុណ្ណឹងតែមកទី try click វិញយកពាក្យ merge layer យកវាតែមួយចាំមើលលុបអានេះចោលតិចសិនដោយសារវាជាប់រោមច្រើនពេកអញ្ចឹងទីមានតែលុបរោមចោលចឹងណាលុបរោមវាចោលខ្លះបាយយកហ្នឹងក៏បានដែរលក្ខណៈមកលុបទៅវានៅនឹងនេះញ៉ាំដូរវាមកវិញណាញ៉ាំដូរវាមកទៅវាចឹងមកណាពួកវាអត់មានអាចចាំបាច់មើលហ្នឹងបើចាំបាច់មើលចាំយើងធ្វើទៀតអត់មានអីលំបាកណាហ្នឹងអូខេតាឥឡូវយើងធ្វើទៀតយើងកាត់ខ្លួននេះកាត់នេះខ្លួននេះអត់តាន់កាត់ទេអោះកាត់កែវចឹងយើងកាត់កៅចូលមកមើលអានេះសិនវាចិនរ៉េតមិនហ៎ចិនរ៉េតចេញកូនក្មេងណាដូចស្គយនឹងដូរវាដាក់ឃីងវិញមែនធ្វើវាមិនងាយត្រូវនេះធ្វើវាអត់ត្រូវតែបានសាច់ចេះក៏បានដែរបើអត់អីគឺយើងចង់យកអញ្ចឹងក៏បានព្រោះវា generate មកវាយក sample ហ្នឹងណា sample ហ្នឹងយើងអត់ត្រូវតែត្រូវការព្រោះនេះវាចេញមក 3D ពេកអញ្ចឹងយើងចង់បានរូបសាច់មនុស្សហើយយើងធ្វើ 3D សិនមកវាទៅមិនវិញ
ណាយើងចូលមកនេះសិនយើងកាត់អាវវាចេញមកដែលសារដែរមុនខ្ញុំកាត់សាច់ក្លែងនេះចេញហើយអញ្ចឹងកាត់យកឲ្យម្ដងទៅកាត់ចំពាក់កណ្ដាលហ្នឹងអូខេអញ្ចឹង control x control shift v អញ្ចឹងណាអញ្ចឹងយើងមើលយើងស្រេវាយើងស្រេទៅផ្នែកខាងលើបានណានេះចុចជ្រុងនេះមក control ចុច board នេះមកចាប់ទាញកន្លែងនេះហើយយើង deploy ទៅនេះហើយយើងទីនេះឲ្យបិទទៅនេះចឹងអូខេបញ្ហាត្រង់ឡើយនេះវាអត់តាន់ខ្មៅយើងអាចស្រេវាខ្មៅបានចឹងហ្នឹងធ្វើចឹងមកអេប៉ុណ្ណេះអេមហ្នឹងអេមជើងបើតួនេះមែនតែនទៅយើងអាចប្រើជើងតួចាស់យើងក៏បានតែនេះវាជាប់ 3D យើងមើលយើងធ្វើមិនសិនបើខ្ញុំចង់កាន់បង្ហាញថាហ្នឹងវាធ្វើចឹងណាខ្ញុំមើល AI មកវាទៅរូបវាទៀតហើយអាចជឿតាន់បានចឹងយើងធ្វើប្រពន្ធណាយើងនៅនេះជើងវានេះកន្លែងជើងវានេះយើងយើងបាត់នេះសិនណាជើងវាវាពីមកចេះចឹងនេះបាំងឲ្យវានៅតែកន្លែងនេះតិចតិចចឹងយលុបអានេះតិចច្បាស់ណាលុបអាកន្លែងគីនេះនេះយើងលុបនឹងចោលហើយយើងលុបអានេះចោលដែរចាតែជើងកន្លែងនេះក៏យើងលុបចោលដែរយើងលុបត្រឹមនេះមកឃើញនេះត្រឹមមកទៀតយើងចាក ចាក់ជើងចឹងមកយើងចុចចូលទៅ edit យើងចុច fill វាកន្តណាវាណាមកវា fill ចឹងអីវិញមានចឹងអីអត់មានចឹងអីមានតែចំឡងវាតែនៅតែប្របាក់ធ្វើ
អញ្ចឹងឡើងពណ៌វាបន្តិចមកអូខេយានេះទៅចឡងចាក់វាយ៉ាងនេះចាក់បន្តិចបាទចាំមានកាត់ក្រោយនេះដាក់លុបហើយអូខេចាំយកជើងវាចូលប៉ុណ្ណឹងបានតែរៀងខ្មៅហ្នឹងហើយចូលប៉ុណ្ណឹងទៅយើងបានហើយយើងធ្វើអានេះមិនតិចទៀតនេះដៃវាខ្ញុំលុបអក្រៅចេញសិនដៃវានៅកន្លែងនេះយើងត្រូវតយើងត្រូវតធ្វើម៉េចឲ្យកន្លែងនេះចាំចុចតរមកដែរពោលវាដាច់ហ៎កន្លែងដៃវាបាំងហ៎កន្លែងផៃជាចុច content ឲ្យវានេះចេញ feel វា click select លើតួសិនណា select លើ spot មក edit feel អត់ចេញទេចាំកន្លែងហ្នឹងយើងដាក់ទៅណែមួយសិនមកវាអត់ចេញណា feel មកឃើញហើយវាដាក់ចូលទៅដូចគួតបដាចែកឡើងចន្លងយករបស់ហ្នឹងចែកចន្លងយកណាតែមិនបើយើងរត់បានរត់វាបានមានតែចន្លងបសានដល់វិជ្ជាសិលស្អាតអេអូដាក់ធំយូរក៏បានណាអូខេសម្លងចាំមកបាទនេះណាតើមើលទេកន្លែងហ្នឹងតែមកទៀតយើងកាត់អានេះដាក់ដែរណាចឹងចម្លងនេះដែរទៅនេះចម្លងហ្នឹងដាក់មកអ
ន់តែស្អាតដាក់ឲ្យតូចតិចដាក់លុបនេះចេញធ្វើវាចឹងណាចម្លងពណ៌វាដាក់យកមកអូបានហើយប៉ុណ្្នឹងទៅអូខេចឹងណាយើងចូលឡើងទៅយើងដាក់វាចឹងណាតែមានបាក់នេះវិញមកចឹងយ៉ាងបានតួមួយទៀតហ៎តែមកទៀតយើងនៅកកនេះកនេះມັນជាបញ្ហាធំកកនេះយើងកាត់នេះចេញសិនកាត់កកនេះកាត់នេះកាត់នេះចោលហូកាត់ចោលមួយតាមទៀតយើងលុបពួកនេះចេញចាំកាត់ពណ៌សនេះចោលអស់កាត់ពណ៌សនេះចោលអស់ចូលទៅ selectColor ring, sample your highlight. So, say okay there. We change my thing off. Let's put this Charleston. Jump up there. Color ring. Select here.នេះជាប់អត់ហើយ control D សិនយើងត្រូវបានទៀតព្រោះវាអាចច្បាស់ហើយ select ទាំងអស់មកចេញកបានចេញតែមកទៀតចូល similar color នេះវាកាត់ហើយវាកាត់ស្អាតស្មើយើង smooth វាមក modify យើង smooth percent កាត់ smooth កាត់ delete ចោលអានេះកាត់ស្មូតចោលតាមទៀតយើងចាប់ផ្ដើមចាក់ពណ៌កន្លែងនេះតិចចុច control កាត់ក៏ស្អាតដែរកាត់នេះ
ស្អាតណាគេអត់ស្អាតទេវាអស់ហើយ pixel វាប៉ុណ្ណឹងមើលតើexpand តោះយើងចូលទៅ contrastphere 2% ចេញមកក្រៅពេកយកខ្ញុំចង់ឲ្យនេះវាលោតចេញក្រៅតិចយក1% អូខេប៉ុណ្ណឹងល្មមចង់ឲ្យវា smooth ហើយចុច border អូអានេះមាន border ណា smooth 3% មក3%ហ្នឹងដល់ប៉ុណ្ណឹងហ្នឹងតែលុបចោលហ្មងចាំបានប៉ុណ្ណឹងបានអែមតែរកវាសើច្បាស់ដែរលុបពួកនេះចោលពួកនេះតាំងលុបអស់ពួកលុបអត់តាត់ដាច់អស់សែគាត់នេះអែមកាលនេះបើខិតមកក្រោមទៅមិនបានព្រោះអានេះវាចំហោចេះណាហើយយើងធ្វើនេះសិនធ្វើអឺនេះខ្លួនរបស់វាណាខ្ញុំនិយាយយល់លេចចង់លឺខ្លួនវាតិចយក color មកចម្លងវាចម្លងតានេះមកហើយញ៉ាំដាក់ឲ្យតូចតិចចម្លងតិចតិចបានណាឯនេះចម្លងតិចទៀតឲ្យលុបបានណាអូខេតែចលងឡើងតិចណាយើងលុបខ្សែកនេះចេញអានេះវាពីខ្សែបន្តូចពេកអេយើងលុបនេះចេញអានេះលុបនេះចេញតោតិចតិចលុបបណ្ដឹងចោលមកវាច្បាស់ពេកហើយថយបន្តិចកន្លែងនេះយើងលុបចេញដែរកន្លែងនេះបបាក់អន្តិចហ្នឹងយើងមកកាត់អានេះចេញនេះកាត់អានេះអ
ពោះកកវាហើយថាកាត់យកប៉ុណ្ណេះចាចាកកវាកាត់ចូលប៉ុណ្ណឹងយើងចម្លងក្លើមកនេះធ្វើតិចតិចហ្នឹងលុបចេញអត់អស់ស្អាតគេវាអាចខុសពណ៌អញ្ចឹងណាធ្វើសិនណាចាំយើងកែកុនទៀតហើយវាស្អាតសុទ្ធវាអត់ស្អាតទេអញ្ចឹងណាយើងយើងលុបបាននេះចឹងយើងអាចយកពណ៌យកនេះមកបន្លំតិចមកផេនណាយកផេនហ្នឹងគូបន្លំតិចអីគូយ៉ាងបន្លំផាត់ពេលតិចទៅផាត់ពេលតិចទៅយើងបន្លំបានចឹងណាអូខេតើមិនយើងដោះវាចេញណាយើងមកស្រីអាវវិញអាវណាចូលនេះមកដើម្បីជាប់ select ចូលនេះអានឹងបើយើងយកទាំងអស់ហត់កើតទេយើងអត់ដោះស្លេចចេញយើងកាត់យកតែអាវប៉ុណ្ណឹងបានហើយទៅការលើអាវរបស់ប៉ុណ្ណឹងណាហ្នឹងហើយសំទោសចុះនេះកាត់អាហ្នឹងមកកាត់ប៉ុណ្ណឹងបានហ្នឹងនេះអែមតែបើអាវមិនយូរនឹងកពស់ដែរដល់ពេលកពស់យ៉ាងណាអីវាអញ្ចឹងក៏បានដែរពួកអាវវាបើអាវវាអាវអញ្ចឹងកាត់លុបចោលមកណាលុបអាវនឹងចោល
Đánh bán. Thế. Đó, đó. Bạn đó, em. Để anh đặt bàn này. Cái này. Bây giờ mơ tôi đang chân rệt mấy nhé. Ủa, nó sạch ra hả bên này. Này mơ này. Họ nên trong ba tối nay cả ba nên là giờ tối nay em bà ta. Này giờ tối nay cả ba này. Nhưng mà đục sập mà. Tối nay là chiến đấy. Thì ta sẽ. Nếu dân mà chẳng vô necklace bà này. Sầm khăn vô mặt cắt mà, nè, sầm khăn vô mặt cắt mà. Lấy nhầm thường là ngay nhưng mà trong bỏ cái đó bằng bọn này kia vô ai vô tua đi. Vô là thơ các bạn này, tua này. Vô tua đang vô là thơ bạn này. Đã nhầm còn thơ chia sample mỗi tách. Nên bày bọn bọn này miên cầm lập trong cả thơ. Chắc nhầm mở này tự chừng lục anh chào đó. Nó dừng lục chờ đấy, cho tôi cài về đây. Kè, nó dừng lục chờ. Chạy tới nhân đạo mà đi má, bà này. Bài này ở Prá lục chờ. Bà đi dân nào về tình yêu thơ đầy thì nó gọi đầy đầy đã trầy và nó xa thơ sân để xa thì vì chính sẽ đi bệnh chứ chúng ta dân bảo bạc thơ những dân thơ chính sẽ đi chứ này còn là dân thơ xem phò là mở thế này sạch mà đi để bị chạm mình chẳng vừa được à đây. Bà mùi nè chứ. Ô mùi nè. À đi à blur smooth. Đi nhảy ở nha. Đi mang nhẹ nhẹ viên tiền này. Smooth. Đánh vào này. Tao mới dừng cắt đầy nè. Cắt đầy nè. Nhưng cắt đầy nè chính. Tao đây có bài bên này bị sần. Mà ông chiến ấy. Chứ nhưng bị chọc bị đổ nó thật năng sần á.